សួស្តីកូនសិស្សថ្ងៃនេះដែរខ្ញុំចង់បង្រៀនអ្នកគ្នាអំពីគេហៅ stabilizer effect ហ្នឹងណាអញ្ចឹងដើម្បី effect ហ្នឹងគឺជួយវីដេអូយើងកុំឲ្យរង្គើមានថាធ្វើឲ្យវានឹងឧទាហរណ៍វីដេអូនេះអញ្ចឹងវាអង្គើអ្នកនរគ្នាឃើញអង្គើវីដេអូហ្នឹងអង្គើចុះឡើងណាហើយអញ្ចឹងយើងចង់ដាក់ឲ្យរង្គើអញ្ចឹងយើងយក import file មកចុចលើ import file ហើយជ្រើសរើសវីដេអូរបស់យើងដែលយើងចង់ដែលយើងថតហើយមកវារង្គើអញ្ចឹងយើងត្រូវចុចនេះអញ្ចឹងខ្ញុំយកវីដេអូហ្នឹងមកប្រើទៅ computer ជប់ខ្ញុំទុកនៅខាងលើនេះហ្នឹងហើយនេះខ្ញុំយកនេះដែរហើយនេះវីដេអូហ្នឹងបាទអញ្ចឹងទៅខ្ញុំកាត់យកតម្លៃណាដែលខ្ញុំចង់យកខ្ញុំចាប់ដើមពីនេះទៅ little bit, right? Okay. Welcome to our CJ. យកមកដល់ចប់នេះទាញវាចូលមកបាទរួចហើយយើងទៅ effect យើងវាយ W A R P ហើយ stabilizer នេះដាក់វាចូលមកហើយយើងចាំវាដល់តែចប់នេះគឺពងដាក់ frame ណាចឹងចាំវាចប់សិនទើបយើងអាច frame ហ្នឹងរំកិលបានណាហេអញ្ចឹងយើងចាំវាចប់សិនណាគឺឥឡូវយើងចប់ហើយឥឡូវបន្តទៅទៀតហ្នឹងហើយអញ្ចឹងអ្នកនរគ្នាអាចធ្វើវីដេអូនឹងបានណា stabilizer